Sông cơ rộp trong liếp xuống, bởi mệt chi tì cơ rộp hỏi cơ sông xoá cùng xa chế thamấy mà càng cảm vị thi AVI Voice. Sắp đàn đi phong ná dương nâng chắc đàn chì mùi nâng tầm bò thamấy nâng cảm vị thi AVI Voice rồi bỏ dưỡng, đài nâng bắt áo tên lơ tư xin nạ rồi bỏ dụ vật chốn, hỏi nâng miên cả chỗ đúng chì việc mân bì dùm nạ dụ vật chốn Campuchia đài miên xa cả đàn nông bốn, đài bộ quát nâng chô đúng khăn về tì ca ní đàm bầy chạy rộm lệch nơi chùm nét đấng, cơ đôi chì tư xin nạ rồi bỏ phụ quát bà tố, tư can mất nè xa đạp tiền ọc nế bẹ, bọn tư nâng bánh hà nế nế đài cát mến nâng cầm bông cát lăng nâng khăn đồng bón, cơ đôi chì bị phục lộ tàng mùl. Hồi thằng ngày này phong đáy dương nâng miên bật thiên bót bẹ bọn tư nâng bách bọn đập hiếp nây vị bắt nở ôi kèn. Đài miên ca chô rùm chì việc mân đòi cả nhà lì nổ tí đài chìa này sất chân nam thị bốn này phần này tùm nẹ tùm nông ổn tổ đại chiết này sẽ có vị trí lại phùm mân này tế xác nâng vị trí xác sẽ được kết. Nâng chìa này dụ này cả nạ cam mạc ca sẽ lại chiếu nâng ca cực rộng cầm rộng này ASEAN Youth Advocates Network in Cambodia rư hai cả thả AYAN. Bạn xôm chùm liếp xua cả nhà lì nổ tí. Susday Saparat Ogun Ban Padakita Yu Daning Kim Natini. Kenya Linori, Chiba Tom, Takanya Achui, Punjul Mintik Mante Tata, Waiter, the Chimula had no pick up hit tan tung the wing a potato sea, Nung Ukraine, like compound the cat men a knong pay patchaboni. Ninkium som and a yabin jet tail, Ukraine club chip night moon, nays a hap heap, nays a tear and net rods and comely yum so weird, remember getting head high USSR, won't pay the view band by bat and a knong chnam upon the Murakas at Mui. And a pain who died, but they received a cheer on Nankan Dan, how Ukraine could you protect that mean Pratichon Chanjinke, Nung Tom Jinke, Peep and Toppy, Pratero Sea. Had Nip from Dan Ring Rod and a knong, a hap heap so weird grunt a cheer from Dan of the Bad Tapano. The Chenna Crown Cat, Duck Norm, Robot, Patinity Paday, Nikita Khrushchev. The band Crimean Nitro band Ptay to our Ukraine, the Knong Chenam, Mapon Prambura has a boon, the head hand low tier, Junchit Ukraine. I go room look pong that hand, the Knong Kai compared and came in each name, people want a boon, but they receive band look loyal to the band Crimea about Ukraine, how Munpay, the can cap up a trip knee, cheap like care, but to be Junchit Crimea band, botch now the by two room to Moise have one or see, the Knong Prajim take Knong the band and Minjum do. How in the pit can cap Ukraine win, umper hung sad, the bungalla. Robin Gong, Gomlang, Bombay Clun, the control of the sea, Nung Yoti Ukraine, Doi Tamayaka, Pansman, Bans, and Labmanu Chung, Mumur Net, Nung Robuchet, Pimun Bunpon, Japan, Pikam, Misach, Nam, Pipon, the Bun Mongle. Near Pachaboni, Gapai Clan, Nay Pip Tantan, the Clang Langun, a pay die, look and let Mun Alpern and Gantim Tip Nights on the Sok Mujum Nun about the sea. Timui, Rosi Chanty near Tail. Ukraine nâng mình khai chi sa mạch chắc NATO. Rồi xí chẳng hai ông kè NATO bình chốp kè bùng rịt khuôn chú bút tờ rọc bà tê à tê tạ xa hạp hiệp sâu biết. Tụ bê chiêng nà gọt đói xa rọt Amerit bàn chlai tọp thà. Sa mạch chắc hiệp NATO cư à xa rai lơ sứt chứ rơ rơ bà rọt hai NATO nâng bà kàn chốp chi nịch nơi cô nơi yô bái bao châm hò rơ bà khuôn. Tì bí, rồi xí chẳng hai ông kè NATO đọt thòi cầm láng bì ở rộp kháng kẹt tư gần này ខណៈដែលមន្ត្រីរបស់សហរដ្ឋអាមេរិកវិញបាននិយាយថាការទៀមទាននេះផ្ទាល់គឺហាក់ដូចជាមិនប្រត់ជាទេទី3រុស្ស៊ីចង់ហាមឃាត់ការវាយប្រហារក្នុងរយៈចម្ងាយដោយមីស៊ីលរបស់ NATO មីស៊ីលរយៈចម្ងាយមធ្យមចុងក្រោយរុស្ស៊ីចង់បានស្វ័យភាពសម្រាប់អ៊ុយក្រែនភាគខាងកើតដែលរុស្ស៊ីនិយាយថាអ៊ុយក្រែនត្រូវតែគោរពតាមជាកំហិតក្រោមកិច្ចព្រមព្រៀងឆ្នាំ2015ដែលគេបានស្គាល់ថាជាកិច្ចព្រមព្រៀងទីក្រុងមីនស្ក ដើម្បីបញ្ចប់ការប្រយុទ្ធគ្នារវាងកងទ័ពអ៊ុយក្រែននិងក្រុមបំបែកខ្លួនដែលគ្រប់គ្រងដោយរុស្ស៊ីនៅភាគខាងកើតអ៊ុយក្រែនដែលបានសម្លាប់មនុស្ស5000នាក់រួចមកហើយ បាទអរគុណកញ្ញាចំពោះការបកស្រាយយ៉ាងក្បោះក្បាយពាក់ព័ន្ធទៅនឹងមូលហេតុដែលធ្វើឲ្យមានការកើតឡើងនៅភាពតានតឹងរវាងប្រទេសរុស្ស៊ីនិងប្រទេសអ៊ុយក្រែនក៏ដូចជាសម្ព័ន្ធមិត្តនៅក្នុងតំបន់អឺរ៉ុបផងដែរពាក់ព័ន្ធជាមួយនឹងសំណួរបន្ទាប់តើកញ្ញាអាចជួយបកស្រាយនិងរៀបរាប់ត្រួសត្រាសបន្តិចបានទេថាតើវិបត្តិនៅអ៊ុយក្រែនបច្ចុប្បន្ននេះវាមានការវិវត្តយ៉ាងដូចម្តេចខ្លះដែរ ចាប់តាំងពីខែតុលាឆ្នាំ2021មករុស្ស៊ីបានចាប់ផ្ដើមផ្ទេរកងទ័ពទៅកាន់ព្រំដែនជាប់អ៊ុយក្រែនដែលបង្កឲ្យមានជាការព្រួយបារម្ភថាការឈ្លានពានអ៊ុយក្រែនអាចនឹងកើតមានឡើងនៅពេលណាមួយប្រទេសរុស្ស៊ីបានប្រើប្រាស់កងទ័ពរបស់ខ្លួនប្រមាណ130,000នាក់និងជិតព្រំដែនអ៊ុយក្រែនក៏ដូចជាសម្ពាធយោធានៅប្រទេសបេឡារុសនាពេលថ្មីៗនេះដែលជាការបោះជំហានដ៏ធំបំផុតមិនធ្លាប់មានចាប់តាំងពីការបញ្ចប់នៅសង្គ្រាមត្រជាក់
ះដែរអង់គ្លេសក៏បានដាក់ទ័ពរបស់ខ្លួនប្រមាណ 1,000 នាក់ដើម្បីត្រៀមឆ្លើយតបប្រសិនបើមានវិបត្តិ
ជនភៀសខ្លួនដែលបណ្ដាលមកពីការឈ្លានពានរបស់រុស្ស៊ីហើយថ្មីៗនេះកាលពីថ្ងៃទី11ខែកុម្ភៈរុស្ស៊ីនិងបេឡារុសបានធ្វើសមយុទ្ធយោធារួមគ្នាម្ដងទៀតខណៈពេលដែលភាពតានតឹងជាមួយនឹងលោកខាងលិចកំពុងតែកើនឡើងរុស្ស៊ីតែងតែចង់ឲ្យសហរដ្ឋអាមេរិកនិងអង្គការ NATO គ្រប់នៅចំណងកតិយុត្តស្ដីពីការបញ្ចប់ការពង្រីកឥទ្ធិពលរបស់ខ្លួនការរំសាយអាវុធនិងការដកកងទ័ពចេញពីតំបន់អាស៊ីកណ្ដាលនិងអឺរ៉ុបខាងកើតទៅកាន់តំបន់ដែលខ្លួនធ្លាប់មាននៅក្នុងឆ្នាំ1997ជាងនេះទៅទៀតអ្នកវិភាគចារកម្មដែលមិនបញ្ចេញឈ្មោះរបស់សហរដ្ឋអាមេរិកបាននិយាយថាបច្ចុប្បន្ននេះរុស្ស៊ីមានសមត្ថភាព 70% ហើយក្នុងការឈ្លានពានអ៊ុយក្រែនដែលនេះគ្រាន់តែជាការព្រមានមួយហើយដោយដែលប្រធានាធិបតីពូទីនបានធានាថានឹងមិនមានលំអោនភាពណាមួយនិងមិនមានការវាយប្រហារកាន់ឡើងឡើយខណៈពេលនៃភាពតានតឹងនេះផងដែរប្រធានាធិបតី Zelensky បានអំពាវនាវសម្ព័ន្ធមិត្តឲ្យផ្តល់ការគាំទ្រផ្នែកយោធាដើម្បីទប់ទល់ទៅនឹងការគំរាមកំហែងរបស់រុស្ស៊ីប្រសិនបើមានការឈ្លានពានណាមួយកើតឡើងដូច្នេះហើយទើបមានកងទ័ពនិងសហភាពត្រូវបានបញ្ជូនទៅកាន់ប្រទេសជិតខាងអ៊ុយក្រែនក្នុងទស្សនវិជ្ជានេះវាមិនមែនជាការរំលោភនីតិអន្តរជាតិទេខណៈដែលប្រធានាធិបតីអ៊ុយក្រែនបានស្នើសុំដោយស្ម័គ្រចិត្តឲ្យមានការកាន់កាប់យោធានៅក្នុងប្រទេសរបស់ខ្លួនម្យ៉ាងវិញទៀតក្នុងភាពតានតឹងនេះផងដែរនៅតែមានការអនុវត្តតាមបែបការទូតដែលមេដឹកនាំមកពីប្រទេសមហាអំណាចធំៗនៃសម្ព័ន្ធអាមិត NATO នឹងធ្វើទស្សនកិច្ចនៅទីក្រុងមូស្គូដើម្បីពិភាក្សាពីភាពតានតឹងជាមួយប្រធានាធិបតីពូទីននិងទៅកាន់ទីក្រុងគៀវដើម្បីពិភាក្សាជាមួយប្រធានាធិបតី Zelensky តែទន្ទឹមនឹងបញ្ហានេះផងដែរក៏មានកិច្ចពិភាក្សាការទូតរវាងទីក្រុង Washington ទីក្រុង Moscow អង្គការ NATO និងអង្គការសន្តិសុខនិងកិច្ចសហប្រតិបត្តិការនៅអឺរ៉ុប OSCE តែទូជាណាក៏ដោយដំណោះស្រាយហាក់ដូចជាមិនមានភាពច្បាស់លាស់នៅឡើយទេកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2022នេះលោកប្រធានាធិបតី Macron បានធ្វើដំណើរទស្សនកិច្ចដើម្បីធ្វើការចរចាការទូតជាមួយប្រធានាធិបតី Putin ដែលលោកបានជូនដំណឹងទៅដល់ប្រធានាធិបតី Zelensky ថាប្រធានាធិបតី Putin នឹងមិនព្រួយបារម្ភឲ្យមានការកើតឡើងនៃការប្រយុទ្ធណាមួយឡើយបន្ទាប់ពីកិច្ចពិភាក្សានេះលោកប្រធានាធិបតីពូទីនបានសម្ដែងនៅក្នុងសន្និសីទសារព័ត៌មានថាលោកមានឆន្ទៈនៅក្នុងការសម្របសម្រួលជាមួយលោកខាងលិចលោកបានបន្ថែមទៀតថារុស្ស៊ីមិនត្រូវបានស្ដីបន្ទោសចំពោះភាពតានតឹងនេះទេដោយព្រំដែនអង្គការ NATO ទេដែលចេះតែរំកិលឈ្មោះទៅកាន់រុស្ស៊ីទន្ទឹមនឹងនេះអធិការបតីអាល្លឺម៉ង់ Olaf Scholz និងបំពេញទស្សនកិច្ចនៅទីក្រុងមូស្គូនិងទីក្រុងគៀវផងដែរនៅថ្ងៃទី14 15ខែកុម្ភៈនេះដំណើរទស្សនកិច្ចទាំងពីរនេះគឺជាការប្រើប្រាស់ទម្រង់ Normandy ដែលរួមមានបារាំងអាល្លឺម៉ង់រុស្ស៊ីនិងអ៊ុយក្រែនដែលបារាំងនិងអាល្លឺម៉ង់អាចបំពេញតួនាទីនិងអំណាចរបស់ខ្លួនជារដ្ឋរបស់អឺរ៉ុបទាំងស្រុងនៅក្នុងការស្វែងរកច្រកចេញយ៉ាងសមស្របមួយដល់ភាពតានតឹងនេះហើយយើងឃើញថាវិបត្តិនៅអ៊ុយក្រែននេះវាបានធ្វើឲ្យមានការចាប់អារម្មណ៍ពីសហគមន៍អន្តរជាតិជាច្រើនតើអ្វីទៅដែលជាការឆ្លើយតបរបស់សហគមន៍អន្តរជាតិទៅលើភាពតានតឹងរវាងប្រទេសទាំងពីរនេះដែលជាពិសេសគឺសមាជិកនៃអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងឬហៅកាត់ថា NATO ទោះបីជាប្រធានាធិបតី Macron យល់ព្រមលើការចរចាការទូតរបស់លោកជាមួយប្រធានាធិបតី Putin ក៏ដោយក៏បារាំងនៅតែកំពុងបញ្ជូនកងទ័ពទៅកាន់តំបន់អឺរ៉ុបខាងកើតដើម្បីជាការផ្ដល់ទំនុកចិត្តទៅវិញទៅមកចំពោះសម្ព័ន្ធមិត្តរបស់ខ្លួនក្រៅពីនេះការឆ្លើយតបពីប្រទេសបារាំងនិងអាល្លឺម៉ង់នឹងធ្វើការល្អប្រសើរជាមួយរុស្ស៊ីខណៈប្រទេសទាំងពីរនេះបានប្រើសិទ្ធិវេតូចំពោះការចូលជាសមាជិក NATO របស់អ៊ុយក្រែនអ៊ុយក្រែនបានខ្លាយទៅជាសមរភូមិនៃការប្រកួតប្រជែងភូមិសាស្ត្រនយោបាយរវាងលោកខាងលិចនិងរុស្ស៊ីរួចទៅហើយជំហររបស់រុស្ស៊ីជំវិញវិបត្តិអ៊ុយក្រែននិងវាតម្លៃពីជំហររបស់អាមេរិកទៅលើអឺរ៉ុបជំហានបន្ទាប់របស់ទីក្រុងមូស្គូនិង Washington ក៏ដូចជាសម្ព័ន្ធមិត្ត NATO គឺពិបាកប៉ាន់ស្មានទុកជាមុនម្យ៉ាងវិញទៀតប្រសិនបើរុស្ស៊ីសម្រាប់ចិត្តឈ្លានពានអ៊ុយក្រែនម្ដងទៀតវិបត្តិមនុស្សធម៌នឹងកើតមានឡើងមនុស្សរាប់ពាន់នាក់អាចនឹងបាត់បង់ជីវិតហើយសន្តិសុខនៅតំបន់អឺរ៉ុបខាងកើតនឹងស្ថិតក្នុងហានិភ័យខណៈដែលសមាជិក NATO បាននឹងកំពុងផ្គត់ផ្គង់សហភាពទៅកាន់តំបន់អឺរ៉ុបខាងកើតរួមទាំងប្រទេសប៉ូឡូញលីទុយានីអេស្តូនីឡាតវីនិងរូម៉ានីក្នុងការឆ្លើយតបទៅនឹងការបង្កើនយោធាដ៏សន្ធឹកសន្ធាប់របស់រុស្ស៊ីនិងរារាំងការគំរាមកំហែងរបស់រុស្ស៊ីហើយការប៉ះទង្គិចនឹងកាន់តែធំឡើងនិងថែមទាំងបង្កឥទ្ធិពលដល់គ្រោះថ្នាក់ទៅដល់សន្តិសុខនៅតំបន់អាស៊ីកណ្ដាលបាទអរគុណកញ្ញាខ្ញុំចង់ដឹងពីទស្សនៈរបស់កញ្ញាផ្ទាល់វិញម្ដងដោយកញ្ញាបានលើកឡើងអំពីមិញនេះថាតាមរយៈកិច្ចពិភាក្សាការទូតនាពេលថ្មីៗនេះតើការចរចាទាំងនេះវាអាចជួយ
កាត់បន្ថយនូវភាពតានតឹងដែលកំពុងកើតមាននេះបានដល់ទីទេកញ្ញាម្យ៉ាងវិញទៀតតាមរយៈការលើកឡើងរបស់ប្រធានាធិបតីពូទីនក្នុងសន្និសីទសារព័ត៌មានការប្រើប្រាស់ទម្រង់នូម៉ាន់ឌីទំនងជាផ្ដល់សញ្ញាល្អមួយដែលថាការយល់ព្រមណាមួយពីគ្រប់ភាគីនឹងត្រូវបានសម្រេចប៉ុន្តែមិនមែននៅក្នុងពេលឆាប់ៗនេះទេការអនុវត្តតាមរយៈទម្រង់នូម៉ាន់ឌីមានប្រសិទ្ធភាពជាជាងការមានសហរដ្ឋអាមេរិកនៅក្នុងកិច្ចពិភាក្សាដោយសារតែរុស្ស៊ីប្រហែលជាមិនបន្ទន់ឥរិយាបថរបស់ខ្លួនប្រសិនបើមានការចូលរួមពីសហរដ្ឋអាមេរិកយើងនៅតែមានសង្ឃឹមទៅលើកិច្ចចរចាដោយសន្តិវិធីនិងតាមរយៈការទូតដើម្បីនាំមកនូវដំណោះស្រាយប្រកបដោយប្រសិទ្ធភាពសម្រាប់គ្រប់ភាគីពាក់ព័ន្ធនិងដើម្បីជៀសវាងការប៉ះទង្គិចគ្នារវាងសម្ព័ន្ធមិត្តណាតូនិងរុស្ស៊ីទន្ទឹមនឹងនេះយើងគួរបន្តតាមដានដោយយកចិត្តទុកដាក់ពាក់ព័ន្ធទៅនឹងបច្ចុប្បន្នភាពថ្មីៗបន្ថែមទៀតអំពីការវិវត្តនៃភាពតានតឹងនេះបាទអរគុណកញ្ញាប្រិមិត្តជាទីគោរពកម្មវិធីរបស់យើងនៅថ្ងៃនេះក៏បានឈានមកដល់ទីបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់កញ្ញាលីណូរីសាជាថ្មីដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមបកស្រាយជាមួយនឹងប្រធានបទនៃទស្សនៈយុវជនតាក់ទងទៅនឹងបច្ចុប្បន្នភាពនៃវិបត្តិនៅអ៊ុយក្រែនរបស់យើងចាសសូមអរគុណបាទសូមអរគុណនិងសូមគោរពលាជួបគ្នាម្ដងទៀតនៅសប្ដាហ៍ក្រោយ